8យ៉ាងនៃអត្ថប្រយោជន៍សុខភាពរបស់ម្សៅកាកាវកាកាវត្រូវបានគេគិតថាបានប្រើដំបូងដោយរដ្ឋម៉ាយ៉ានៃសហរដ្ឋអាមេរិកកណ្ដាលវាបាននាំចូលទៅអឺរ៉ុបដោយអ្នកចម្បាំងអេស្ប៉ាញនៅសតវត្សទី16ហើយបានក្លាយជាការពេញនិយមធ្វើជាថ្នាំលើកកម្ពស់សុខភាពម្សៅកាកាវត្រូវបានផលិតដោយកិនបំបែកគ្រាប់កាកាវហើយយកជាតិខ្លាញ់ឬប្រេងកាកាវចេញសព្វថ្ងៃនេះកាកាវមានភាពល្បីល្បាញបំផុតដោយសារតួនាទីរបស់ខ្លួនវាក្នុងការផលិតជាសូកូឡាទាំងនេះគឺជាអត្ថប្រយោជន៍សុខភាពនិងអាហារូបត្ថម្ភចំនួន8យ៉ាងនៃម្សៅកាកាវ1សម្បូរទៅដោយសារធាតុ polyphenol ដែលផ្ដល់អត្ថប្រយោជន៍សុខភាពជាច្រើន polyphenol គឺជាសារធាតុប្រឆាំងអុកស៊ីតកម្មដែលកើតឡើងនៅក្នុងអាហារដូចជាផ្លែឈើបន្លែតែសូកូឡានិងស្រាពួកគេត្រូវបានផ្សារភ្ជាប់ជាមួយនឹងអត្ថប្រយោជន៍សុខភាពជាច្រើនរួមមានការកាត់បន្ថយការរលាកលំហូរឈាមប្រសើរជាងមុនសម្ពាធឈាមទាបនិងការកែលម្អកម្រិតកូលេស្តេរ៉ុលនិងជាតិស្ករក្នុងឈាមកាកាវគឺជាប្រភពមួយក្នុងចំណោមប្រភពដែលមាន polyphenol ច្រើនជាងគេបំផុត2អាចកាត់បន្ថយសម្ពាធឈាមខ្ពស់កែលម្អកម្រិតនីត្រាតអុកស៊ីតកាកាវទាំងនៅក្នុងទម្រង់ជាម្សៅនិងជាសូកូឡាខ្មៅអាចបន្ថយសម្ពាធឈាមឥទ្ធិពលនេះត្រូវបានគេកត់សម្គាល់ជាលើកដំបូងដោយប្រជាជននៅកោះមួយនៅអាមេរិកកណ្ដាលដែលផឹកកាកាវពួកគេមានសម្ពាធឈាមទាបជាងប្រជាជនដីគោកដែលមិនផឹកកាកាវសារធាតុ flavanol ដែលមាននៅក្នុងកាកាវត្រូវបានគេគិតថាជួយធ្វើឲ្យប្រសើរឡើងនៅកម្រិតនីត្រាតអុកស៊ីតនៅក្នុងឈាមដែលអាចជួយបង្កើតមុខងាររបស់សរសៃឈាមនិងកាត់បន្ថយសម្ពាធឈាម3អាចបន្ថយហានិភ័យនៃការគាំងបេះដូងនិងជំងឺអាចសរសៃឈាមខួរក្បាលកាកាវមានលក្ខណៈសម្បត្តិដែលអាចកាត់បន្ថយហានិភ័យនៃការគាំងបេះដូងនិងជំងឺអាចសរសៃឈាមខួរក្បាលកាកាវសម្បូរទៅដោយជាតិ flavanol ធ្វើឲ្យប្រសើរឡើងនៅកម្រិតជាតិនីត្រាតអុកស៊ីតនៅក្នុងឈាមរបស់អ្នកដែលធ្វើឲ្យធូរស្បើយនិងធ្វើឲ្យលំហូរឈាមប្រសើរឡើងលើសពីនេះទៅទៀតកាកាវត្រូវបានគេរកឃើញថាអាចកាត់បន្ថយកូលេស្តេរ៉ុលអាក្រក់មានឥទ្ធិពលធ្វើឲ្យឈាមថយចុះស្រដៀងនឹងថ្នាំអាស្ពីរីនធ្វើឲ្យប្រសើរឡើងនៅជាតិស្ករក្នុងឈាមនិងបន្ថយការរលាកលក្ខណៈសម្បត្តិទាំងនេះត្រូវបានគេផ្សារភ្ជាប់ជាមួយនឹងការថយចុះហានិភ័យនៃការគាំងបេះដូងខ្សោយបេះដូងនិងដាច់សរសៃឈាមខួរក្បាល4អាចជួយធ្វើឲ្យជំងឺធ្លាក់ទឹកចិត្តមានភាពប្រសើរឡើងបន្ថែមលើឥទ្ធិពលវិជ្ជមានរបស់កាកាវទៅលើការចុះខ្សោយខួរក្បាលទាក់ទងនឹងអាយុឥទ្ធិពលរបស់វាទៅលើខួរក្បាលក៏អាចធ្វើឲ្យប្រសើរឡើងនៅអារម្មណ៍និងរោគសញ្ញានៃជំងឺធ្លាក់ទឹកចិត្តការសិក្សាស្ដីពីការញ៉ាំសូកូឡានិងកម្រិត stress ចំពោះស្ត្រីមានផ្ទៃពោះបានរកឃើញថាការញ៉ាំសូកូឡាញឹកញាប់ជាងមុនត្រូវបានផ្សារភ្ជាប់ជាមួយនឹងការកាត់បន្ថយ stress និងពង្រឹងអារម្មណ៍ល្អរបស់ទារក5អាចជួយធ្វើឲ្យប្រសើរឡើងនៅរោគសញ្ញានៃជំងឺទឹកនោមផ្អែមប្រភេទទី2ទោះបីជាការទទួលទានសូកូឡាហួសកម្រិតពិតមែនក៏មិនល្អសម្រាប់ការគ្រប់គ្រងជាតិស្ករក្នុងឈាមក៏ដោយកាកាវពិតជាមានឥទ្ធិពលប្រឆាំងនឹងជំងឺទឹកនោមផ្អែមមួយចំនួនការសិក្សាសាកល្បងបង្ហាញថាកាកាវអាចបន្ថយការរំលាយអាហារកាបូអ៊ីដ្រាតនិងស្រូបចូលក្នុងពោះវៀនធ្វើឲ្យប្រសើរឡើងនៅការរក្សាអាំងស៊ីលីនកាត់បន្ថយការរលាកជំរុញការស្រូបយកជាតិស្ករចេញពីឈាមទៅសាច់ដុំការសិក្សាមួយចំនួនទៀតបានបង្ហាញថាការទទួលទានកាកាវខ្ពស់អាចបណ្ដាលឲ្យមានហានិភ័យទាបនៃជំងឺទឹកនោមផ្អែមប្រភេទទី2លើសពីនេះទៀតអាចកាត់បន្ថយភាពប្រែប្រួលអាំងស៊ូលីនធ្វើឲ្យប្រសើរឡើងនៅការគ្រប់គ្រងជាតិស្ករក្នុងឈាមនិងកាត់បន្ថយការរលាកចំពោះអ្នកកើតជំងឺទឹកនោមផ្អែមនិងមិនកើតជំងឺទឹកនោមផ្អែម6អាចជួយក្នុងការគ្រប់គ្រងទម្ងន់គួរឲ្យភ្ញាក់ផ្អើលជាច្រើនរបៀបផ្ទុយពីនេះបន្តិចការទទួលទានកាកាវសូម្បីតែក្នុងទម្រង់ជាសូកូឡាអាចជួយក្នុងការគ្រប់គ្រងទម្ងន់របស់អ្នកវាត្រូវបានគេគិតថាកាកាវអាចជួយដល់ការដាក់កម្រិតការប្រើប្រាស់ថាមពលកាត់បន្ថយចំណង់អាហារនិងការរលាកបង្កើតអុកស៊ីតកម្មខ្លាញ់និងអារម្មណ៍នៃភាពពេញលេញការសិក្សាអំពីមនុស្សបានរកឃើញថាអ្នកដែលញ៉ាំសូកូឡាច្រើនតែងតែមាន BMI ទាបជាងអ្នកដែលញ៉ាំវាតិចជាញឹកញាប់បើទោះបីជាក្រុមនេះធ្លាប់ញ៉ាំកាឡូរីនិងខ្លាញ់7មានលក្ខណៈសម្បត្តិការពារមហារីក កាកាវមានកំហាប់ផ្លាវ៉ាណុលខ្ពស់បំផុតក្នុងចំណោមអាហារទាំងអស់ក្នុងទម្ងន់មួយដូចគ្នា ហើយបរិមាណរបស់វាអាចចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងរបបអាហាររបស់អ្នក។ ការសិក្សាអំពីសាកល្បងលើសមាសធាតុនៃកាកាវបានរកឃើញថា ពួកវាមានឥទ្ធិពលប្រឆាំងនឹងអុកស៊ីតកម្ម ការពារកោសិកាពីការបំផ្លាញពីម៉ូលេគុលប្រតិកម្ម ប្រយុទ្ធប្រឆាំងនឹងការរលាក ទប់ស្កាត់ការលូតលាស់កោសិកា ជំរុញការស្លាប់របស់កោសិកាមហារីក និងជួយការពារការរីករាលដាលនៃកោសិកាមហារីក។ 8 លក្ខណៈសម្បត្តិប្រឆាំងនឹងបាក់តេរី និងភាពស៊ាំជួយឲ្យធ្មេញនិងស្បែក។ ការសិក្សាជាច្រើនបានស្វែងយល់ពីឥទ្ធិពលការពាររបស់កាកាវប្រឆាំងនឹងធ្មេញពុកនិងអញ្ចាញធ្មេញ។ កាកាវផ្ទុកទៅដោយសមាសធាតុជាច្រើនដែលមានអង់ទីអុកស៊ីដង់ ប្រឆាំងនឹងអង់ស៊ីម និងរំញោចភាពស៊ាំ ដែលអាចរួមចំណែកដល់សុខភាពមាត់របស់អ្នក ហើយសារធាតុ Polyphenol ត្រូវបានគេរកឃើញថាផ្ដល់នូវអត្ថប្រយោជន៍យ៉ាងសំខាន់សម្រាប់ស្បែករបស់អ្នក។ ទាំងនេះគឺជាអត្ថប្រយោជន៍របស់ម្សៅកាកាវឬក៏ផ្លែកាកាវ។